ព្រះអង្គបានគង់នៅវត្តចេតបុណ្យហើយសម្ដែងប្រារព្ធលើបុរសម្នាក់ឈ្មោះថាអនាធិគន្ធពមាជាកូនរបស់ព្រាហ្មណ៍មហាសាលមួយតាមគម្ពីរបឋមបទអនាធិគន្ធនេះគាត់ចុះអំពីព្រហ្មលោកមកកើតជាមនុស្សតើមកវិធានព្រហ្មលោកមកមកកើតចំទឹកដីសាវត្ថីជាកូនរបស់សទ្ធិមហាសាលទៀតតែមនុស្សដែលមកពីព្រំមលោកអត់ប៉ះស្រីស្រីទេញាតិញោមអញ្ចឹងឲ្យតែស្រីណាប៉ះយំស្រីណាប៉ះយំសំបីតែម្ដាយខ្លួនឯងបកើតចង់ឲ្យកូនបំបានដោះដល់យកកណាត់ស្បៃយកទៅទ្រាប់បីឲ្យបានដោះអញ្ចឹងបានអត់យំនេះលុយប៉ុណ្ណឹងឯងញោមអនាធិគន្ធពមាគាត់ឈ្មោះអញ្ចឹងចាំឈ្មោះអីញាតិញោមចាំឈ្មោះទេញោមញោមអើយចាំឈ្មោះដែរឈ្មោះតាមម៉េចមិញអនាធិគន្ធពមាឈ្មោះអញ្ចឹងហ៎ញោមណាតើអញ្ចឹងចាំងតាំងពីកើតមករហូតដល់ពេញរូបពេញរាងនឹងកុំឲ្យតប៉ះឲ្យតស្រីប៉ះគឺអត់សុខនឹងដល់មកមិនចូលចិត្តប៉ះហើយបើម្ដាយរបស់ខ្លួនប៉ះតើតយកកណាត់ឬក៏ស្បៃយកទៅទ្រាប់បានប៉ះបានតែជាពិសេសសម្រាប់តកោរបស់អនាធិគន្ធពមាគឺមានទ្រព្យសម្បត្តិច្រើនហើយកូនប្រុសមានតែមួយអត់មានអ្នកស្នងនៅទ្រព្យសម្បត្តិអញ្ចឹងត្រូវការឲ្យកូននឹងមានប្រពន្ធម្ដាយឪពុកចេះតែប្រាប់កូនណាយកប្រពន្ធទៅកូនឯងយកប្រពន្ធទៅដើម្បីបានកូនចៅបន្តពូជកូនវាចេះប្រកែកខ្ញុំយកទៅប្រពន្ធនឹងខ្ញុំយកទៅព្រោះមិនត្រូវការប៉ះមនុស្សស្រីអានឹងអាណត្តិគន្ធពមាប្រថាអញ្ចឹងចេះតែបទឿនម្ដងជា2ដងជា3ដងនឹកឃើញថាបើនៅតែប្រកែកអញ្ចឹងប្រកាសជាមេដាបៃតានឹងមិនសบายចិត្តអញ្ចឹងគាត់ក៏គិតថាឥឡូវបើចង់មេដាបៃតាចង់ឲ្យខ្ញុំយកប្រពន្ធរមមាសឲ្យខ្ញុំប្រពន្ធមនុស្សហើយខ្ញុំរកជាងដើម្បីកំបងឆ្លាក់រូបស្រីនឹងឲ្យស្អាតនោះក៏តាមនេះបានណាយកមាសប្រពន្ធមនុស្សរកបានណាយកមិនមែនក្រោយណាតើរកបានរកហើយឲ្យជាងនឹងអាណាតិកន្ធៈនឹងគាត់នៅកំបងឆ្លាក់ចេះដាក់អាយាកន្លែងនេះដាក់សក់តលាក់មកចេះស្លៀកពាក់ចេះនៅកំបងនឹងធ្វើឲ្យស្អាតញោមយាយញោមធ្វើឲ្យស្អាតបើស្អាតមនុស្សមើលទៅរូបដូចមនុស្សអញ្ចឹងប៉ុន្តែសម្បល់មាសស្អាតដែរអញ្ចឹងក៏យកទៅប្រាប់មេតាបៃតាថាបើចង់ឲ្យខ្ញុំយកប្រពន្ធទៅរកស្រីណាមុខដូចរូបហ្នឹងបានយកបើអត់ដូចអត់យកឯងព្រោះអីបានជាគាត់ថាអញ្ចឹងគាត់គិតថាគ្មានណាមុខដូចអញ្ចឹងទេកាលណាថាអញ្ចឹងបើរកបានមេតាបៃតាអត់បង្ខំគាត់ទៅយកប្រពន្ធទេ
ព្រោះរូបនេះស្អាតណាស់វាស្មើនឹងមនុស្សដែលទេវតាដែលចុះពីឋានទេវតាមករូបដែលធ្វើពីមាសហ្នឹងហ៎អញ្ចឹងដឹងថារោមបានទេកាលណារោមបានគាត់អត់បានប្រពន្ធទេហើយបើរោមមានមែនក៏សុខចិត្តយកស្អាតអញ្ចឹងដឹងស្អាតមិនទេណាញោមតើស្អាតអញ្ចឹងព្រោះកើតមិនទាន់ដែរតែដឹងថាស្អាតអញ្ចឹងស្រាប់តែមាតាបិតាក៏ហៅព្រាមអ្នកប្រកែមើលលក្ខណៈរបស់រូបហ្នឹងរូបមាសហ្នឹងមើលចុះមើលឡើងក៏បានទាយទុកថាបបិទ្ធលោកសិទ្ធិរូបនេះជាមនុស្សមាននៅបច្ចុប្បន្នហ្នឹងតែឥឡូវបើមានដើររអយើងបើរបានយើងជូនជាសគុណដល់អ្នកឯងហើយតែរបានរូបហ្នឹងព្រាមបរោហិតចាស់ចាស់6 7អ្នកហ្នឹងនាំគ្នាដើរស្វែងរកញោមរកដំបងឡើយរកនៅក្នុងក្រុងសាវត្ថីរកអស់គ្រប់ច្រកលហកគ្រប់ផ្ទះចិត្តតែដឹកអារូបមាសហ្នឹងតាមរទេះទៅដើរមើលមុខគេមើលទៅវាអត់ដូចដឹកទៅឲ្យតែឃើញមនុស្សស្រីណាសុំគេមើលមុខឲ្យយកមកបដូចរូបមាសអត់ដូចប៉ុន្តែតាមជើងលេខថាមានមានអ្នកនារីដែលត្រូវគូជាមួយហ្នឹងអនាធិកន្ធកុមារហ្នឹងរកតាណាក៏មិនឃើញចេញពីសាវត្ថីមករកនៅក្រុងសាកេតញាតិញោមដែលលើដែរដែលលើលោកទេសក្រុងសាកេតទេណោះអ្នកខាងនោះដឹងមិនទេមុខជូជូដឹងលើអត់ទេលើហ៎ញាតិញោមលើដែរដែលឆ្លាប់លើលោកទេសរឿងទីក្រុងសាកេតទេអត់ដែលល្មិចតែរដូវកឋិនលោកទេសហើយពិខុស30រូបមកដល់ក្រុងសាកេតចាំភាសាដែរលើហ៎អើលឺមិញអត់លឺឥឡូវលឺទៅមើលក្រុងសាកេតដើរយកអារូបមាសហ្នឹងទៅបដូចដោយតានារីនារីណាមើលទៅដើរឬក៏ឃើញហែហោមគ្នាអញ្ចឹងចាប់ដើមសុំមើលសុំបដូចមុខមើលទៅអត់ដូចអស់មកក្រុងសាកេតទៅរាជគ្រឹះទៅរាជគ្រឹះរំដូចស្រាប់តែគេល្បីនៅឯសាកលៈនគរដែនមន្តៈលើកឯថានៅឯសាកលៈនគរនោះសុទ្ធតែស្រីស្អាតសុទ្ធនៅនោះអូដឹងតែស្អាតសុទ្ធអញ្ចឹងទៅនឹងត្រូវហ្នឹងដឹងរកបានប៉ុន្តែដល់ទៅដល់ហ្នឹងមនុស្សវាច្រើនហើយស្អាតមិនមែនមានតែមួយស្អាតច្រើនណាញោមអញ្ចឹងណ៎ណាតងាយយកមនុស្សមកបដូចអញ្ចឹងស្រាប់ព្រាមហ្នឹងគេធ្វើកតិកាសញ្ញានឹងគ្នាថាឥឡូវវិធីសាស្ត្រដែលរស្រួលទេយករូបមាសហ្នឹងយកទៅដាក់នៅកំពង់ទឹកហើយបើមានមនុស្សណាមួយមកដល់សាកសួរឬក៏វីស្មាតទេនានាងមិនក៏មិននៅនេះមិនក៏មិននៅផ្ទះនឹងប្រកាសជាស្គាល់គ្នាឆ្លប់មានអ្នកនឹងមុខអញ្ចឹងទៀតនេះអ៊ំនឹងវិធីសាស្ត្រលោយរៀនតាមគាត់លោយអត់ចាំបាច់ដើរទីមុខគេរមមើលដល់វាខកណែដាក់ចោលទៅអង្គុយទៅដូចមនុស្សមែនតើនៅកំពង់ទឹកអញ្ចឹងហ៎ញោមហើយមនុស្សនៅកំពង់ទឹកនៅសាកលៈនគរហ្នឹងមកងូតទឹកនៅហ្នឹងទាំងអស់គ្នាទៅមកមកទៅទៅមកមកទៅក្នុងកាលនោះមាននារីម្នាក់កូនរបស់លោកសិទ្ធិមុខដូចគ្នាបេះដាក់ញោមមុខក៏អញ្ចឹង
ពាក់កវលក៏ដូចរូបនឹងតលាក់សក់ក៏ដូចរូបនឹងស្លៀកពាក់ក៏ដូចរូបនឹងបើនិយាយចំតែសបុលដូចគ្នាអញ្ចឹងឯងមានមេដោះ2នាក់គាត់អ្នកម្រើកូនស្រីនឹងរបស់កូនសិទ្ធិនៅជាន់ទី7លូតទឹកហើយអប់គ្រឿងក្អូបហើយគាត់2នាក់ហ្នឹងគាត់ចុះពីប្រាសាទមកគាត់ដើរទៅតម្រង់កន្លែងកំពង់ទឹកហើយព្រាមប្រមាណ7 8នាក់ហ្នឹងគេចាំលោកមើលគេមើលមានអ្នកណាសួរនាងអង្គុយហ្នឹងអត់សួររូបហ្នឹងអត់អ្នកខ្លះទៅមកអត់មានសួរទេស្រាប់តែនាងមេដោះ2នាក់គេស្គាល់ហ៎យំគេបំរើតាំងពីតូចមកគេមិនស្គាល់ស្រាប់មកគិតគ្នាអ្នកនាងម្ចាស់គិតទៅក្មេងអញ្ចឹងណោះអត់គ្រឿងក្អូបហើយស្លៀកពាក់ឲ្យស្អាតហើយនៅតែមកអង្គុយនេះទៀតធ្វើមើលដល់មិនទាន់មួយទឹកឲ្យអញ្ចឹងចាំតែតគោះស្មាផាំងទៅហីមិនមែនផងដល់តែមែនផងព្រាមចេញមកផ្លែតហីនាងមេដោះទាំងពីរអ្នកហ្នឹងមានមនុស្សមុខអញ្ចឹងមែនណាថាថាមាននាងម្ចាស់ខ្ញុំមុខអញ្ចឹងឯងដូចគ្នាអញ្ចឹងបាទខ្ញុំច្រឡំមិញដែរចាប់ផ្ដើមឥឡូវជួយនាំខ្ញុំទៅរករូបហ្នឹងផងនោះនាំទៅយករូបមាសហ្នឹងទៅដល់ផ្ទះរបស់លោកសិទ្ធិហ្នឹងហើយហៅកូនស្រីដែលមុខដូចហ្នឹងចុះពីប្រាសាទមកពន្លឺរបស់មាសដែលចាំងណាខ្ញុំដល់ទៅពេលរូបនាងហ្នឹងមែនតែនមកដល់មាសហ្នឹងត្រូវសាបពន្លឺបាត់ទៅជារូបនាងនោះវាចាំងល្អវិញទៅខ្ញុំអស្ចារ្យណាស់ខ្ញុំអស្ចារ្យណាស់ពីបើស្អាតថ្នាក់ហ្នឹងមិនដឹងយ៉ាងណាទេខ្ញុំបើអស់ចាហើយព្រាមប្រោហិតក៏លើករូបមាសនេះឲ្យទៅលោកសិទ្ធិជាគ្រឿងបណ្ដាការដណ្ដឹងនាងហ្នឹងយកទៅធ្វើប្រពន្ធរបស់អនាថិកន្ធកុមារនៅឯក្រុងសាវត្ថីត្រង់យកតំងនោះនេះសរសេរសារមកផ្ញើមកសាវត្ថីឲ្យជម្រាបដល់លោកសិទ្ធិនិងសិទ្ធិនេះព្រមទាំងកូនប្រុសអនាថិកន្ធកុមារថារូបនេះរកបានហើយហើយមនុស្សអត់ដែលស្រឡាញ់ស្រីអត់ដែលប៉ះស្រីឬតែរូបនឹងរកបានហើយស្រឡាញ់នឹងមកហងញោមអើយអញ្ចឹងបានគេថាយ៉ាប់បរាំងថាយ៉ាប់អារ៉ាប់ថាអត់ធាអានឹងដល់សោកសោកមើលមើលតែអត់ទេតែតែមិនត្រូវការហើយអូបានទេញោមត្រូវការស្រឡាញ់ទៅមកព្រោះរូបវាស្អាតចង់បានរូបហ្នឹងរូបអញ្ចឹងឆ្លៅវាស្អាតអញ្ចឹងតែលើរូបហ្នឹងមានមែនស្រឡាញ់បឋមមេតាបិតាអង្កលបាននាងហ្នឹងមកដល់អង្កលបាននាងហ្នឹងមកដល់ហើយនាងនោះក៏គេព្រមព្រៀងមេតាបិតាត្រូវគ្នាតាមសាទៅសាមកអញ្ចឹងត្រូវការគឺត្រូវហែកូនស្រីមកការខាងកូនប្រុសនឹងនៅស្រុកនោះសម័យនោះសងថ្ងៃនេះក៏អញ្ចឹងដែរស្រុកឥណ្ឌានោះញោមស្រុកឥណ្ឌារាល់ថ្ងៃញោមណាឆ្លត់ទៅឥណ្ឌាដឹងហើយលក់តគួនណាត់មានស្រីលក់ទេប្រុសលក់លក់កឆែតក៏ប្រុសលក់លក់ស្អីក៏ប្រុសទាំងអស់ផ្សារសិតតែប្រុសឃ្លីមកដល់លក់មុងស្រុកយើងក៏ប្រុសដែរណាអត់ដែរឃើញស្រីលក់មុងឯឥណ្ឌាសិតតែប្រុសឯស្រីស្រីគេស្រួលហ่าស្រុកឥណ្ឌាគេដើរមើលតែប្រុសណាប្រកែរស់ស៊ីបានគេតដឹងយកស្រីស្រីគេណែដើរតដឹងណាញោមណាហ្នឹងប្រកែរស់ស៊ីគេតដឹងយកបើប្រកែទេដូចប៉ាឡោគេតដឹងងាប់
បើលេងមកមកដល់នៅចំពោះវត្តនេះស្រាប់មក12ដល់នេះងាប់គេតដឹងងាប់ហើយខ្ញុំនឹងគេដើរមើលអញ្ចឹងឲ្យតែប៉កែលក់ដូរប៉កែរកស៊ីប៉កែអីហ្នឹងគឺស្រីស្រីគេតដឹងយកតែជាអកុសលពេលតដឹងឲ្យកែឲ្យត្រូវទៅនៅផ្ទះខាងប្រុសទៅនៅផ្ទះខាងប្រុសត្រូវបម្រើគេរហូតករណីប្តីនឹងស្លាប់បាត់នៅបម្រើពូជគេរហូតដល់ស្លាប់អញ្ចឹងដែរណាញោមនៅបែកម្នាក់ទេយើងហ៎ដល់ពេលត្រូវរៀបចំរទេសល្អនាំនាងដែលមានរូបដូចមាសហ្នឹងយកមកផ្លូវវាឆ្ងាយសាកលៈនគរដែនបន្ទះមកសាវត្ថីផ្លូវវាឆ្ងាយឯកាលនោះមានឡានណាជីជាអទេសញោមមែនអទេសរទេសដល់តែជីមកវាអលក្ខផងឯនាងនោះគ្នាមិនដែលផ្លូវឆ្ងាយវាពលតេសទៅបាងាក់អង្កដូចញៀនយកឆ្លាប់ពលឡាននេះមកសងសាយថ្ងៃហ្នឹងមានអ្នកពលឡានមកយំពលឡានងាក់អង្កអញ្ចឹងមាននោះមិនតែពលឡានតែពលរទេសតុនទៅតុនទៅអាខ្យល់នេះដល់អត់ដល់គ្នាដាច់ខ្យល់ងាប់បាត់អឺមិនងាប់ទេអីដាច់ខ្យល់ងាប់បាត់គាត់ថាអឺងាប់ទេដាច់ខ្យល់ងាប់បាត់ទៅព្រាហ្មណ៍មហាសាលនិងប្រោហិតទាំងអស់គ្នាដល់គ្នាដឹងថាស្លាប់ហើយតែមិនអាចឲ្យតំណឹងដល់អនាថិបច្ចកៈអនាថិកន្ធៈកុមារបានទេព្រោះសេចក្តីស្រឡាញ់កំពុងតែមានរហូតដល់រៀបចំសពនាងហើយកប់ហើយឲ្យសពគ្រប់បាន2ឬ3ថ្ងៃបញ្ជូនតំណឹងឲ្យមកសាវត្ថីដល់អនាថិកន្ធៈកុមារថានាងដែលមានរូបត្រូវជាប្រពន្ធរបស់អនាថិកន្ធកុមារស្លាប់ហើយនេះយំបដោយយំយំអើយអត់ចង់ប៉ះស្រីស្រីណាប៉ះមិនបានយំម្ដាយប៉ះតលយកស្បាយយកទៅទ្របដល់ពេលឮតែនាងនេះថាប្រពន្ធអហើយថាបានប្រពន្ធទៅងាប់ភ្លាមដឹងតែងាប់យំដំងយំយំអើយយំកើតຕົកហ្នឹងកំសត់ទេញោមយំយំដែរយំហ៎ដែរចាស់ស្មាដែរយំហ៎មកវិដែរផ្នែកលឹកហ្នឹងយំបាក់មេញោមយំអើយយំយំដែរសាស្ដាយនាងហ្នឹងស្រាប់តែពេលមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបាននិមន្តទៅបណ្ឌបាទព្រះមុនបណ្ឌបាទនៅនឹងផ្ទះអ្នកស្រុកហើយក៏ព្រះអង្គយាងឃើញឧបនិស្ស័យរបស់អនាថិកន្ធៈកុមារហ្នឹងព្រះអង្គយាងទៅដល់ផ្ទះហ្នឹងមាតាបិតារបស់អនាថិកន្ធៈកុមារឃើញព្រះបរមសម្ពុទ្ធហើយក៏រតនីព្រះអង្គចូលទៅក្នុងផ្ទះចូលទៅក្នុងផ្ទះហើយក៏ព្រះអង្គសួរមនីលោកសេដ្ឋីចុះអនាថិកន្ធកុមារទៅណាដូចជាមិនឃើញបបិទ្ធព្រះអង្គអនាថិកន្ធកុមារកូនប្រុសខ្ញុំព្រះអង្គហ្នឹងឥឡូវនេះកំពុងតែស្ដាយយំសោកសឹកសួលស្ដាយនាងដែលជាប្រពន្ធនោះបានស្លាប់អញ្ចឹងបានព្រះអង្គត្រាស់ធម្មនាលោកសេដ្ឋីចូលទៅហៅអនាថិកន្ធកុមារឲ្យមកជួបតថាគតបន្តិចមក
ចឹងបានហៅមកមកដល់ថ្វាយបង្គំព្រះអង្គយំព្រះអង្គសួរមនីលានថេកន្ធកុមារហេតុអីបានអ្នកយំបបពិតព្រះអង្គសេចក្តីស្រឡាញ់ចំពោះនាងដែលខ្ញុំព្រះអង្គខំវិចិត្ររូបមាសនេះល្អស្អាតប្រសើរហើយរស់រូបដែលបានដូចរូបនោះខ្ញុំព្រះអង្គមិនទាន់នឹងបានឃើញមុខផងព្រះអង្គណាអញ្ចឹងការពោលនឹងយំបដាលណាខ្ញុំណារៀបរាប់បដាលអញ្ចឹងបានព្រះអង្គសួរមនីលានថេកន្ធកុមារតើការយំសោករបស់អ្នកពេលនេះដើមកំណើតចេញពីណាព្រះអង្គសួរអញ្ចឹងខ្ញុំឯងយំមើលមើលជួយឆ្លើយតិចមើលអាចប់មើលមើលតែសួរអញ្ចឹងថាតើការយំរបស់អ្នកពេលនេះតើកំណើតចេញពីណាប្រភពចេញពីអីបានយំហ្នឹងឯងចេញពីអីចេញព្រោះតែការស្រឡាញ់ត្រូវយំត្រូវជូនមួយលានបន្ទុកត្រូវហ្មងយំគឺកើតចេញអំពីការស្រឡាញ់បានអណតិកម្មនេះក៏មកទូដល់បបិទ្ធព្រះអង្គកើតចេញពីការស្រឡាញ់ព្រះអង្គបានព្រះអង្គត្រាស់ថាមនីលអណតិកម្មធកុមារយំនឹងកើតពីកាមមិនកើតពីការស្រឡាញ់ទេតែរឿងមុនមុនបានពីរឿងការស្រឡាញ់ពេលមតោជាយតិសកោប៉ុន្តែរឿងនេះណាសោកកើតចេញអំពីកាមស្រឡាញ់កើតចេញអំពីកាមភ័យកើតចេញអំពីកាមអញ្ចឹងបានព្រះអង្គត្រាស់ថាកាមតោជាយតិសោកោកាមតោជាយតិប្រយ៉ាងកាមតោវិប្រមុតតសៈណដ្ឋិសោកោកុតោធយ៉ាងបានន័យថាសេចក្តីសោកកើតចេញអំពីកាមភ័យកើតចេញអំពីកាមបើលុបតែកាមចោលបាត់សោកក៏មិនមានភ័យក៏មិនមានកាមៈនឹងប្រែថាត្រេកត្រអាលញោមទេញោមអើយរឿងនេះវាវែងបន្តិចជ្រុលម៉ោងបន្តិចកាមៈនឹងប្រែថាត្រេកត្រអាលអញ្ចឹងការត្រេកត្រអាលការចង់បាននោះកាលដែលខ្លួនឯងមិនទាន់ចង់បានអត់ទាន់សោកទេតែដែលខ្លួនឯងចង់បានរបស់នោះដែលបែរទៅជាមិនបានវិញកើតទៅជាសេចក្តីសោកសៅឡើងឃើញទេញោមចឹងបានថាសោកនឹងកើតចេញអំពីកាមៈគឺចំណងត្រេកត្រអាលក្នុងអារម្មណ៍ផ្សេងផ្សេងឃើញទេញោមហើយកើតចេញអំពីកាមបើសិនជាណដ្ឋិបើកាមតោវពមុតតសៈណដ្ឋិសោកោកតោប្រយ័ង្គបើសិនជាអត់មានកាមទេសោកក៏អត់មានហើយក៏លែងមានដែរសម្មនមោទនីចឹងបានអណថេកន្ធកុមារលែងសោកទៅអូដោយសារអញ្ចឹងអាកាលដែលឯងមិនទាន់បានចាប់អារម្មណ៍នាងនឹងការត្រេកត្រអាលរបស់ឯងអត់មានឥឡូវដល់តែពេលត្រេកត្រអាលមានបែរជានាងនឹងស្លាប់យំដោយសាររឿងនឹងមែនអញ្ចឹងកុំខ្វល់អាពេលដែលកុំខ្វល់សោកក៏អត់មានហើយក៏មិនមានដែរហើយបានសម្ដែងធម៌ទៅហើយញោមញាតនៅណេះស្ដាប់ចប់ទៅមិនបានមគ្គបានផលតែបានបញ្ញាសម្មាដមោទនីចប់ហើយកន្លះម៉ោងត្រឹមញោមបើទឹកប្រាក់បូជាពុទ្ធទេសនាមានចំនួន 556,400 រៀលសម្បវណ្ណាព្រះអង្គព្រំចំនួន 40,000 រៀលជាបច្ច័យ4នៅសល់ 516,400 រៀលគឺសម្រាប់ទុកដាក់ធ្វើចង្ហាន់ប្រសង់
ពេលដែលញាតិញោមអត់បានមកថ្ងៃស្អែកស្អែកបន្តបន្តទៀតសូមបានជាប្រយោជន៍បានជាសេចក្តីសុខដល់ប្រពន្ធចាស់និងអស់លោកពុទ្ធបរិស័ទទាំងអស់កុំបីខានសូមអនុមោទនីអត់លើឈ្មោះភូមិបីភូមិណាភូមិមឿងបច្ចិនភូមិព្រែកភូមិត្រីមូលបើបៃចានមួយទៀតលោកដល់ភូមិបៃចានមួយទៀតមានភូមិបៃកធុនណាខ្ញុំចឹងបើចឹងសូមបានបុណ្យកុសលទាំងអស់គ្នាណាខ្ញុំណាសូមណាស់នមោទនីភូមិកោកស្រុកភូមិណីហ្នឹងហើយចឹងសូមបានបុណ្យទាំងអស់គ្នាម្ដងទៀតអនុមោទនីមានភូមិមេទៀតដល់ហើយហ្នឹងហើយហើយយ៉ាងសង្ឃទេអ្នកសម្បត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវង្សយ៉ាងកញ្ចេកោសលកម្មង្កតាពង្កិរិយាមេមកាយេណវិជ្ជាមេណតាមកតាំងយេសត្តាតញ្ញេណោអត្តយេចតត្តាអសញ្ញេណោកតាំងបុញ្ញផលំเอภิติภวันตุเตเยตังกตังสวิทิตังตินนังปัญญาพลังเมยเยจะตาทนาจีนนันตุเตเวกันตวานิเวตยงเยสัตตาจีวันตาหาระเหตุกามะนัญญังสัพเพละพันตุมะมะเจตสัตเตสมะนโมตนีบานบุญสมาคณีญาติโยมเอ้ยบานผลสมาคณีญาติโยมเอ้ย